ខ្ញុំថាកុំកុំខំខំឃើញនេះដល់ double kill ឡើងនេះឃើញណាណា the best មកម៉ែណែលេងសំដាន​ពេលឡើយនេះថាកុំចូលកុំចូលនៅរឿងចូលតោះឃើញនេះណាណាមិនស៊ីប៉ើទេប៉ុន្តែពេលខ្លះក៏វាស៊ីប៉ើដែរអូខេ double kill ណាណា